បំណងខ្ញុំបទពាក្យ7ស្មូតបែបកុមារបាចំនួន3វគ្គខ្ញុំនឹកមកមៃចង់បានផ្ទះមួយតូចស្រឡាំងក្បែរជើងភ្នំសង់ប្រមាត់ស្ទឹងមានឈើធំបែកកុំមើត្រសុំមើអើយម្លប់សាខានៅជុំចិត្តផ្ទះខ្ញុំនឹងដាំអំទាំងដំណាំធ្វើសួនច្បារខ្ញុំព្រោះបណ្ដុំឈើផ្លែផ្កាទុកធ្វើអាហារអើយរៀងរាល់ថ្ងៃអើយរួចខ្ញុំចិញ្ចឹមឆ្កែសេះគោអើមន្តីមន្តោយកកំរៃហើយតួមើឲ្យថត់លក់យកថ្លៃបន្តកែខៃរៀងរាល់ឆ្នាំបាទកាប់នេះសប្តាហ៍មាននៅក្នុងកម្មវិធីសិក្សាភាសាខ្មែរថ្នាក់ទី3មានរៀនទី59ទំព័រ190ស្មូតនិងរក្សាសិទ្ធិគ្រប់យ៉ាងដោយបាបុនីបរិញ្ញាបត្រជាន់ពូអសរសាខាខ្មែរ